ាចារ្យម៉ៅធុននិនបានផ្ដល់ពូជស្រូវផ្ការំដួល8តោនទៅដល់បងប្អូនប្រជាពលរដ្ឋមួយភូមិនៅក្នុងឃុំបឹងបត់កណ្ដាលនៅក្នុងស្រុកបាកានសម្រាប់ធ្វើស្រែដាំរដូវអភិបាលខេត្តពោធិ៍សាត់ឯកឧត្តមម៉ៅធុននិនកាលពីព្រឹកថ្ងៃទី10ខែមិថុនាឆ្នាំ2017បានជួបសំណេះសំណាលនិងចែកពូជស្រូវផ្ការំដួលដល់ប្រជាពលរដ្ឋ200គ្រួសារមកពី4ភូមិគឺភូមិត្រាំសេះភូមិបត់កណ្ដាលភូមិបឹងឈូកនិងភូមិដងជ្រុំក្នុងភូមិបឹងបត់កណ្ដាលសម្រាប់បើកធ្វើស្រែដាំរដូវពិធីនេះត្រូវបានធ្វើឡើងនៅលើភ្លឺស្រែស្ថិតក្នុងភូមិត្រាំសេះឃុំបឹងបត់កណ្ដាលស្រុកបាកានដោយបានការចូលរួមពីលោកជំទាវអែមប៉ុណាសមាជិករដ្ឋសភាលោកជំទាវហ៊ុនចន្ទធីម៉ៅធនិនប្រធានកិត្តិយសនិងសមាជិកសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តអភិបាលរងខេត្តបន្ទីអង្គភាពនានាជុំវិញខេត្តកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទអាជ្ញាធរស្រុកឃុំនិងប្រជាពលរដ្ឋយ៉ាងច្រើនកកលោកឡាយវិសិទ្ធប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តបានដឹងថាកើតត្រឹមថ្ងៃទី5ខែមិថុនាឆ្នាំ2017ការងារភ្ជួររាស់ទូទាំងខេត្តសម្រេចបាន 73,299 ហិកតាសាបបាន 206 ហិកតាព្រោះបាន 39,145 ហិកតាធៀបនឹងឆ្នាំ2016លើស 21,454 ហិកតានេះដោយសារមានភ្លៀងធ្លាក់នៅមុនដើមរដូវលោកបានបន្តថាដោយសារការយកចិត្តទុកដាក់ពីថ្នាក់ដឹកនាំខេត្តបានឲ្យមន្ត្រីជំនាញរៀបចំពូជស្រូវសម្រាប់ចែកជូនប្រជាពលរដ្ឋដែលខ្វះខាតក្នុងឆ្នាំកន្លងមកចាប់ពីដើមរដូវរហូតមកដល់ពេលនេះបានជិត100តោនហើយលោកបានបន្តទៀតថាពូជស្រូវផ្ការំដួលដែលត្រូវចែកនេះគឺជាគម្រោងគ្រប់គ្រងគ្រោះមហន្តរាយក្រៅពីនោះគម្រោងដែលមន្ត្រីទទួលបានក្នុងឆ្នាំ2017រួមមានគម្រោង IRRI គម្រោងជំរុញផលិតកម្មស្បៀងគម្រោង Rapid និងគម្រោង Aspiri ដែលបាននៅកំពង់អនុវត្តលើស្រុក5នឹងក្រុង1ទូទាំងខេត្តពោធិ៍សាត់នេះឱកាសនោះឯកឧត្តមម៉ៅធនិនអភិបាលខេត្តបានថ្លែងថាបន្ទាប់ពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ឆ្នាំ2017ត្រូវបានបញ្ចប់រួចរាល់កាលពីថ្ងៃទី4ខែមិថុនាឆ្នាំ2017កន្លងមកឃើញថាខេត្តពោធិ៍សាត់ទទួលបានជ័យលាភីលេខ1ទូទាំងប្រទេសដែលបានតំណែងមេឃុំនិងចៅសង្កាត់ទាំងអស់ទាំង49ឃុំសង្កាត់គ្មានធ្លាក់លើគណៈបកប្រឆាំងឡើយនិយាយដោយឡែកក្នុងឃុំបឹងបត់កណ្ដាលយើងនេះក៏យើងទទួលសម្លេងគាំទ្រមិនតិចផងដែរនេះដោយសារការខិតខំប្រឹងប្រែងរបស់យើងទាំងអស់គ្នាឯករាជបានឲ្យដឹងផងដែរថាប្រជាពលរដ្ឋក្នុងខេត្តពោធិ៍សាត់ទាំងមូលមានភ័ស្តុសំណាងណាស់ដោយទទួលបាននូវសមិទ្ធផលជាច្រើនពីរាជរដ្ឋាភិបាលដូចជាទំនប់ស្ទាក់ទឹកទី3និងទី4ដែលទំនប់ទាំងពីរមានសមត្ថភាពស្តុកទឹកបានរហូតដល់ជាង50លានម៉ែត្រគូបសម្រាប់ស្រោចស្រពស្រូវពូជជូនប្រជាពលរដ្ឋក្នុងរដូវប្រាំងផ្លូវជាតិលេខ55ជាង180គីឡូម៉ែត្រតបភ្ជាប់ពីផ្លូវជាតិលេខ5ទៅកាន់ឃុំថ្មដាស្រុកវាលវែងជាប់ព្រំប្រទល់ខេត្តត្រាត់ប្រទេសថៃដែលស្ថាបនាបានជាង 80% ហើយហើយជាពិសេសនោះផ្លូវជនបទកណ្ដាលកស៊ូក្នុងឃុំនេះផ្ទាល់ដែលបានកំពុងស្ថាបនាសរុបទាំងអស់មានចំនួនដល់ខ្សែប្រវែងប្រមាណជាង125គីឡូម៉ែត្រក្រៅពីនោះនៅមានហេដ្ឋារចនាសម្ព័ន្ធជាច្រើនផ្សេងទៀតនេះដោយសារប្រទេសកម្ពុជាយើងមានសុខសន្តិភាពនិងការអភិវឌ្ឍក្រោមការដឹកនាំដ៏ត្រឹមត្រូវរបស់សម្ដេចតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃកម្ពុជាឆ្លៀតក្នុងឱកាសនោះឯករំបានចែកពូជស្រូវផ្ការំដួលដល់ប្រជាពលរដ្ឋ200គ្រួសារមកពី4ភូមិគឺភូមិត្រាំសេះភូមិបត់កណ្ដាលឃុំបឹងឈូកនិងភូមិដងជ្រុំក្នុងឃុំបឹងបត់កណ្ដាលដោយក្នុងមួយគ្រួសារទទួលបានស្រូវពូជ40គីឡូក្រាមនិងបន្តភ្ជួររាស់បើកធ្វើស្រែដាំរដូវព្រមទាំងចុះពិនិត្យមើលរោងសិប្បកម្មសានពៅដែលផលិតនិងកែច្នៃសម្ភារៈប្រើប្រាស់ធ្វើអំពីដើមត្នោតស្ថិតក្នុងភូមិបឹងឈូកឃុំបឹងបត់កណ្ដាលស្រុកបាកានខេត្តពោធិ៍សាត់ផងដែរ